អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីអបអរសាទរស្ងាត់ស្ងាត់អ្នកលក់លេសសាច់សខ្ចីចែមីឡងងីជាអង្គញាទាំងវ័យក្មេងហើយអ្នកនាងសៀវមីដែលជាអ្នកលក់អនឡាញដល់ល្បីឈ្មោះនិងមានសម្រស់ស្រស់ស្អាតដែលជារឿយៗគេសង្កេតឃើញអ្នកនាងតាមរយៈសកម្មភាពមនុស្សធម៌ នឹងធ្វើបុណ្យជាច្រើនហើយមហាជនតែងតែកោតសរសើររូបស្រឡាញ់ដល់រូបនាងជាខ្លាំងព្រោះតែអំពើល្អចិត្តសប្បុរសធម៌របស់នាងយ៉ាងណាមិញអ្នកនាងអៀនសៀវមីទើបតែត្រូវបានព្រះមហាក្សត្រត្រាស់បង្គាប់ផ្ដល់ងារជាអង្គញាកាលពីពេលថ្មីៗនេះអ្វីដែលគួរឲ្យសរសើរគឺអ្នកនាងត្រូវគេឃើញបរិច្ចាគកាន់តែច្រើនជួយដល់សង្គមដោយទើបតែបានបរិច្ចាគ ទឹកប្រាក់50,000ដុល្លារបន្ថែមទៀតជួយដល់កាកបាទក្រហមសាខាខេត្តកណ្ដាលកាលពីថ្ងៃទី26ខែសីហាឆ្នាំ2020នៅក្នុងពិធីនោះអ្នកនាងក៏ត្រូវបានគេឃើញបរិច្ចាគជួយជួសជុលផ្លូវមួយខ្សែនៅទីនោះក្នុងទឹកប្រាក់ប្រមាណ2,000ដុល្លារជួយដល់ជនពិការម្នាក់ក្នុងទឹកប្រាក់ជាច្រើនរយដុល្លារនិងជួយដល់អ្នកក្រីក្រអត់ខ្សត់ខ្សោយជាច្រើនគ្រួសារផងដែរ ដែលអ្នកនាងបានជួបនៅក្នុងពិធីនោះក្នុងម្នាក់50ដុល្លារផងដែរលោកជំទាវអុកញ៉ាអានសៀមីដែលត្រូវគេដឹងថាគឺជាម្ចាស់ផេកសៀមីអនឡាញសបបានថ្លែងនៅក្នុងពិធីនោះថាដោយសារតែនៅថ្ងៃទី9ខែ9ខាងមុខគឺជាថ្ងៃខួបកំណើតរបស់ខ្លួននិងម្យ៉ាងដើម្បីជាការចែករំលែង ក្តីស្រឡាញ់ក្នុងឱកាសដែលលោកជំទាវត្រូវបានព្រះមហាក្សត្រត្រាស់បង្គាប់ជាអង្គញាផងលោកជំទាវអង្គញាបានសម្រេចបរិច្ចាគបន្ថែមជូនកាកបាទក្រហមខេត្តកណ្ដាលដើម្បីឲ្យគ្រប់90,000ដុល្លារនិងដើម្បីជួយកាកបាទក្រហមកម្ពុជាសាខាខេត្តកណ្ដាលទទួលបាននូវមូលនិធិឲ្យបានច្រើនជាប្រយោជន៍ក្នុងកិច្ចការមនុស្សធម៌ផង លោកជំទាវអុកញ៉ាល្បីឈ្មោះក្នុងពិភពអនឡាញរូបនេះបន្តថាលោកជំទាវកាន់តែសប្បាយចិត្តថែមមួយកម្រិតទៀតនៅពេលក្រោយបរិច្ចាគជូនដល់កាកបាទក្រហមក៏បានចូលរួមចំណែកជួយកសាងផ្លូវមួយប្រវែងជិត500ម៉ែត្រនៅភូមិកំពង់សំឡាញ់សង្កាត់កំពង់សំឡាញ់ក្រុងតាខ្មៅខេត្តកណ្ដាលដើម្បីឲ្យសមាគមនៅទីនោះមានផ្លូវស្អាតធ្វើដំណើរ នឹងបានបរិច្ចាគជួយដល់ជនពិការមួយរូបនិងផ្ដល់ជំនួយដល់គ្រួសារខ្វះខាតមួយចំនួនដែលមានន័យថាគឺលោកជំទាវបានជួយទាំងស្ថាប័នរដ្ឋនិងគ្រួសារអ្នកខ្វះខាតឯកជនក្នុងថ្ងៃតែមួយចាសសូមជួបរួមអបអរផងពេលនេះចែស៊ីមីអនឡាញសមបានឡើងងារធ្វើជាអង្គញាហើយ នេះដោយសារតែទឹកចិត្តសប្បុរសធម៌របស់អ្នកនាងធ្វើឲ្យបងប្អូនគោរពស្រឡាញ់ពិតជាគួរឲ្យស្ញប់ស្ញែងណាស់ចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា